trong chất ở nâng pe miên là than ca vậy đai mọc lơ rục dường mình than ca nó chia từ than ca bẹp ná cứ phục mai bông ôn từ tai triêm chất nâng triêm ca kịch ở bỏ dường nè chứ nhưng từ để pรับluôn anh chỉ rơi thả pe nhom chụp hành ca mùi đai rồn thốt bông phật ta nhom từ thưa dạng mệnh pe để nhom chụp hành ca mùi đai nhom kịch tha à vậy đã cha lơ lục nè nâng kỵ chất bật đầu nhom chẳng phục mai bông ôn bao giờ con đang chụp thò một chiếc con đang chụp rồi nè tại bao giờ phục mai bông ôn đai có tại bàn mơ video bài chụp thò một chiếc sao chẳng phục mai bông ôn ai nâng riêng kết cha nào mình tạch chẳng pe đại dương chụp anh ha đo rồi thốt bom phật dương tới để pรับluôn anh thà nhom chia mình nuôi cha bom phật chất đau pe và liền để nhom trơ tay chập đam chỉ vật mày miên phần lư mày đỏ trà nâng miên là pin hà cả lang chụp buộc nhom hỏi chớ sau quan phục bài bom ôn ở kia trơ tại stream luôn nè pe ở toàn miền Pành Hà đo rồi thốt muối phục bài bom ôn trơ để pรับluôn anh chỉ rơi rồi tháng ngày nè thà nhom chia mình nuôi để cha bom phật nhom chia mình nuôi để chlong à vây cục giang banแต่cứ rương lo cho một trong chỉ vật bọc nhom chấm trơ để pรับrơi trơ tạiประสาขนมจัดระบักลุนอันเจริญเลยนะปกไม้โอ๊ตดำใบเอาปกไม้โอ๊ตดังถาจงยืงเนี่ยเจียทามาโปรยมุ้ยได้ทมมหาศาลบ่มพดในขนมกาเกิดในขนมจัดระบักยืงเนี่ยนะปกไม้โอ๊ตขนมกาเกิดระบักยืงเนี่ยเจ้าเอาไว้กุบย่างได้ยืงเตยตายบันเจนคือทามาโปรยครั้งขนมบันเจนคือทามาโปรยบับทอมมาจีดทามาโปรยมุ้ยดอกจ่าบ่มพดได้ปกไม้บ่มโอ๊ตต่างคลากอดดังคลากอดอัดตอดดังกอดสับทั้งไงกอดฮอตเนยกอดอัดเฮียนสำระเตโรซีนะพวกมันโอนเตยลุโดเตยทั่วกาทั่วไว้ก็ได้คือเรียงกายแต่มายืงฮอตเนยนะเปคลาเตยลุโดโรซีไฮมาวิ่งเนี่ยเธอกางเงี้ยหูกำลังเรื่องบุญกุศลมองไปทั่วยืงดอกแตกเลี้ยมดักตะครุดดอกปุกหรือดอกกระเตยยืงมีอารมณ์มวยตายมาลองจังพวกไม้บอมโอนเตยตายปลาอารมณ์เลยจัดนังกาเกิดระบายยืงเอาปุ๊บบอมพอดเอาคลั่งบอมพอดดำใบเอาเรื่องกายระบายยืงเนี่ยสรวยคลั่งดำใบเอาเรื่องกายระบายยืงนี่มีนท่ามาปูตุบนั่งสมบกลายระบายยืงพวกไม้บอมโอนนะเพราะการระบายยืงมันเตรียมคล้วนปลาอารมณ์ดวงจัดแบกโดงระบายยืงเนี่ยแบบทอมจิตเนี่ยนังกาเกิดระบายยืงเนี่ยเอาคลั่งเตะอดอาชเนี่ยนั่งสมบกลายระบายยืงมันเตะได้ซาสมบกลายระบายยืงเมื่อตูเตอร์บอมโอนรูมลูกคือเมื่อคืนกรุบเนียจะสดายแต่ขนมเนี่ยอดเมียนเนี่ยนะเมื่อคืนกลายปีปกไม้บอมโอนเชี่ยมาจากคนไอนังกาเกิดระบายคนไอสอบง่ายเกมเมื่อแต่สมบกลายเนี่ยนี่เมียนบันเนี่ยเนี่ยนู้อดไอเนี่ยนี่เมียนลานดำเนิบเนี่ยนู้ชิกองเนี่ยนู้เตียชัวเนี่ยนี่เนยเจเนยจอกมวยเลียนแฮดพอลจังมวยเลียนแฮดพอลตรึงบรรจบบ้านโดยซากาสลังคนไอเนี่ยโดยซากาเกิดคนไอเนี่ยเอามีท่ามาปูริกปกไปบอกนะริกปุ๊บเอาชนะท่ามาปูข้างกลางจังปกไปบอกนังโรคเรื่องละดักลูนบานดอยเงี้ยจะบับทอมเจ็ดนังดักได้บอกโอนก็แต่เกิดข้างขนมเบี้ยเอาคลั่งพอเอาทำโปรทอมจิตดักนอนบอกโอนเตอร์โรเพียบมวยดอกจ้าตามการเกิดระบอบยืงจังนี่จิตทำโปรทอมจิตนี่จิตทำโปรอัดของบางมวยได้บอกโอนรวมโลกละกอดอัตตบานสกอลกอดอัตตบานยุลกอดปลาแต่ทำโปรกอดทอมมาดากอดอัดบานกระทาอาทามาโปรเนี่ยก็ได้สลายเนี่ยขนมจัดเนี่ยไว้ในขนมเนี่ยกาเกิดเนี่ยพอหลับเจนmột cái đào dương nâng đâm cần lực nghiสบายดาวตรบเพลมวยได้อจาบอมพอดดาวตรบเพลมวยได้ยืงกระทายืงนั่งสำหรับกูดาวระบยืงบานกรุเป้เป็นเรียแต่ปลัวบ่าวสันจะยืงมันบิลกาเกิดระบยืงเอาหล่อนังกาก็ได้สลายระบยืงในขนมจัดนี้พลัดเตยืงนั่งพลัดลุยข้างกลางดาวสมบกายระบยืง
ដោយការរស់ស៊ីធ្វើការរបស់យើងគឺអត់មានភាពស្ដុកស្ដំមហាសាលទេគឺបានតែមកគ្រប់មាត់និងមកគ្រប់រួចបំណុលតែប៉ុណ្ណោះដោះស្រាយមួយថ្ងៃរួចមួយថ្ងៃមួយខែរួចមួយខែមានភាគតិចភាគរយតិចដែលគាត់មានពីឪពុកម្ដាយរបស់គាត់មានប៉ះដូចថាហ្នឹងគាត់ថាបុនប្រេងរបស់គាត់វិចិត្តមុនណាអញ្ចឹងមិនមែនទេមកពីការគិតរបស់គាត់វាអស្ចារ្យអាហ្នឹងបុនប្រេងវាផ្សំគ្នាឯងនេះជាគ្រឿងផ្សំមួយជាសឡមួយដែលឆ្ងាញ់បំផុតសម្រាប់ពុកម៉ែបងប្អូនដែលគិតថាខ្លួនឯងអត់ធម៌ពលខ្សោយមិនហ៊ានតែនិយាយជាមួយគេទេមិនហ៊ានទេតែចិត្តគេក៏មិនហ៊ានផងឯងនឹងវាអន់ឯងនឹងគ្មានសមត្ថភាពឯងនឹងនេះឋានៈប៉ុណ្នេះគេណោឋានៈណោពោះណោចឹងការគិតរបស់បងប្អូនត្រូវហើយសម្បកក្រៅអត់ខុសទេត្រូវតែយើងត្រូវតែឲ្យដឹងយល់ពីច្បាប់ធម្មជាតិដែលអាចធ្វើឲ្យយើងសម្រេចអ្វីបានគ្រប់យ៉ាងធ្វើឲ្យយើងคล้ายជាអ្នកមានស្រុកស្ដំធ្វើឲ្យយើងคล้ายជាម្ចាស់វិឡាដ៏ស្កឹមស្កៃคล้ายជាម្ចាស់ដីចំការដ៏ធំមហាសាលនៅលើโลกคล้ายជានៅម្នាក់ដែលហ៊ានគិតប្រើរបស់សុទ្ធតែទំនើបអស្ចារ្យព្រោះអីរឿងអស្ចារ្យគឺយើងបានផលិតគិតនៅក្នុងនេះក្នុងខួរក្បាលក្នុងចិត្តរបស់យើងនេះយើងសប្បាយនឹងទទួលរួចរាល់ស្រមើស្រមៃហើយចឹងធ្វើឲ្យយើងមានធម៌ពលនឹងតាមធម្មជាតិដឹកនាំខ្លួនយើងនេះនឹងមានការគិតប្លែកនឹងមានអារម្មណ៍ល្អទៅរកជាដុំដៃឆក់ទៅយកមកដោយងាយសប្បាយនឹងមានផ្លូវដើររបៀបផ្លូវលបឿនលឿនរលោងហើយលឿនទៀតឲ្យតែយើងជឿលើខ្លួនឯងណាបងប្អូនជឿជាក់លើខ្លួនឯងច្បាស់ថាខ្លួនឯងនេះត្រូវតម្រូវការតាមរបៀបណាដែលយើងចង់បានសប្តាហ៍ថ្ងៃដែលយើងគិតថាខ្លួនឯងមានសមត្ថភាពខាងក្នុងចិត្តគ្រាន់តែគិតមិនមែនឲ្យសម្បកក្រៅពុកម៉ែបងប្អូនទេហើយក្តីស្រមៃមួយនេះមិនមែនត្រឹមតែពុកម៉ែបងប្អូនដែលគាត់មានសមត្ថភាពរៀនបានខ្ពស់ប្រាក់ខែខ្ពស់យើងប្រាក់ខែទាបរៀនបានតិចអត់ចេះអក្សរឬមួយក៏លក់ដូរតាមផ្សារតាមតូបឬមួយក៏តាមចើមខ្នុរលក់ស្វ័យក៏ដោយពុកម៉ែបងប្អូនមិនថាមួយជ្រែងពីរជ្រែងទេក៏មានសមត្ថភាពគិតដូចគ្នាធម្មជាតិឲ្យទាំងអស់សំខាន់តើពុកម៉ែបងប្អូនហ៊ានសម្រេចចិត្តជឿលើខ្លួនឯងជឿលើច្បាប់ធម្មជាតិអត់បើហ៊ានហើយអ្វីនឹងបើកឡើងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នានឹងបានទទួលណាពីបាត់ដៃមកក្នុងដៃដោយងាយស្វាយនេះជារឿងពិតរបស់ជីវិតมันអាចពុកម៉ែបងប្អូនទាំងអស់គ្នាគិតថាខ្ញុំនៅលំដាប់នេះខ្ញុំនៅលំដាប់នោះខ្ញុំអត់ហ៊ានទេខ្ញុំគិតតែប៉ុណ្្នេះទេខ្ញុំអត់ហ៊ានគិតប៉ុណ្ណោះនេះជាការយល់ឃើញរបស់ពុកម៉ែបងប្អូនសម្បកក្រៅអញ្ចឹងមិនមែនថាឲ្យពុកម៉ែបងប្អូនហាមគិតទេគិតអ្វីក៏ដោយឲ្យតែចង់បានគិតដោយក្តីរីករាយគិតដោយមានសេចក្តីសុខស្រមើស្រមៃទទួលរួចហើយសូមអរគុណអ្វីជុំវិញខ្លួនអរគុណរឿងរ៉ាវដ៏ល្អចូលក្នុងជីវិតរបស់យើងដែលជាធម៌ពលមួយដែលมันអាចកាត់ថ្លៃបានដែលជាធម៌ពលមួយដ៏បរិសុទ្ធរបស់ធម្មជាតិធ្វើឲ្យយើងនេះមានអារម្មណ៍ល្អមានសេចក្តីសុខមានគ្រួសារមានភាពកក់ក្ដៅមានលុយមហាសាលនឹងការគិតរបស់យើងនឹងចេញមករឿងល្អបន្តបន្ទាប់គ្នាអត់អាចឲ្យយើងធ្លាក់ក្នុងរណ្ដៅបំណុលទៀតទេព្រោះបើសិនជាយើងឆ្លប់ឆ្លងកាត់ឬមិនទាន់ឆ្លងកាត់ក៏ដោយសូមកុំឲ្យមានពុកម៉ែបងប្អូនមានការគិតបែបអតីតកាលបែបអវិជ្ជមានបែបរឿងមិនល្អដាក់ចូលណាពុកម៉ែបងប្អូនត្រូវតែបញ្ចូលតែរឿងល្អត្រូវតែបញ្ចូលដោយក្តីស្រឡាញ់មានក្តីសុខអរគុណខ្លួនឯងជាមនុស្សដែលមានធម៌ពលដែលកើតមកបានស្គាល់ច្បាប់ធម្មជាតិដ៏អស្ចារ្យមួយនេះអញ្ចឹងអ្នកគ្រូក៏សូមប្រាប់ពុកម៉ែបងប្អូនថាអ្នកគ្រូក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលមើលឃ្លីបវីដេអូពីដើមដល់ចប់ណាសូមឲ្យពុកម៉ែបងប្អូនចែករំលែកបន្តឲ្យបានច្រើនណាដើម្បីឲ្យពុកម៉ែបងប្អូនអរគ្នាមានសេចក្តីសុខនិងមានភាពមានបានតាមក្តីប្រាថ្នាហើយសូមឲ្យពុកម៉ែបងប្អូនត្រូវការប្រឹក្សាបញ្ហាផ្សេងបន្ទាន់រឿងអីក៏ដោយប្រឹក្សាដាក់គិតថ្លៃសេវាណាតាមលេខទូរស័ព្ទ Telegram 086 519 337 078 322 968
ព្រឹក្សាដែលកាត់ថ្លៃនេះជាលេខ Telegram ណាពុកម៉ែបងប្អូនអរគ្នាសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលមើលคลิปវីដេអូនេះពីដើមដល់ចប់សូមឲ្យមានសំណាងល្អគ្រប់គ្នាអរគុណសម្រាប់คลิปវីដេអូដ៏ខ្លីអស្ចារ្យ